ក្រុមជម្រាបសួរខ្ញុំបាទថ្ងៃនេះគឺមានកិត្តិយសមែនទែនបានមកដល់ស្រែរបស់បងប្រុសដែលគាត់នៅក្នុងភូមិអ្វីទេមានតែនាំពុកម៉ែបងប្អូនទៅជួបគាត់តែម្ដងសួស្តីបងជម្រាបសួរ បាទជម្រាបសួរលោកគ្រូ បាទសុខសប្បាយបង បាទសុខសប្បាយលោក អេដូចបានមួយរយៈទៅក្រុមហ៊ុនដែរមួយរយៈនេះ រយៈឡាយរវល់ព្រោះស្រូវ អូឡាយរវល់ព្រោះស្រូវហ៎ បាទ ស្រូវបងបងនេះទាំងអស់ប៉ុន្មានហិកតាបង ទាំងអស់19ហិកតា វ៉ាវច្រើនម្ល៉េះជាថៃស្រែហ្មង19ហិកតាណា បាទបាទ មិនធម្មតាទេហើយស្រូវបងនេះនេះឃើញដើមដងខៀវអាយុប្រហែលថ្ងៃហ្នឹងនេះបងរស់ទៅលើដី ពីថ្ងៃដល់ដីម្ដងថ្ងៃនេះ ដល់ដី 7ថ្ងៃនេះហើយ 7ថ្ងៃ បាទ ជុំ7ថ្ងៃមិនក៏ស្រូវមានបែកបែកស្លឹក2ស្លឹក3ហើយ7ថ្ងៃ ម្សិលមិញវាអត់ឃើញមានទេ អូម្សិលមិញអត់ឃើញមាន បាទដល់ពេលល្ងាចមិញនេះខ្ញុំបាញ់ បាទ RN1 នេះ បាទ នេះបាញ់2ដប អូ ពីរ ស្រូវ ដបបាទ 7ថ្ងៃបាន ខ្ញុំបាញ់ទៅលើផ្ទៃដី7ហិកតា ជុំ ដល់ពេលខ្ញុំបាញ់ហើយឥឡូវនេះខ្ញុំថ្ងៃនេះវាល្ងាចនេះវាឃើញចម្លែកនេះ អូបងប្អូនមើលនេះ បាញ់ពី បងប្អូន ថ្ងៃទី នេះ 25ឥឡូវមកចូលថ្ងៃទី26 បាទ ឃើញចេញមកឃើញខៀវដីមើល ចិត្តដីហ្នឹងនេះចង់មើលទៅមានន័យថាខៀវពេញដីអស់ហ្នឹងណា បាទមើល បាទ ទៅឃើញ ខៀវពេញដី ឃើញលុបដីហើយ បាទចុះតាកតោនឹងក្របពូជដែលបងបានត្រាំ បាទ បងបានត្រាំជីលាយជីទឹកអល់វ័ននេះអត់បង លាយលាយលាយបាទ អូមានន័យថាយើងវាក់សាំងរួចហើយណា បាទ អ៊ុំ ហើយយើង ពេលយើងវាក់សាំងរួចហើយដាក់មកដល់ដីបាន7ថ្ងៃមកដល់ពេលនេះលឿសល្អហ្មង បាញ់ម្ដង ហើយបាញ់ម្ដងទៀត បាញ់7ថ្ងៃបាញ់ ជុំបងដឹងព័ត៌មានមកពីណាបានស្រូវអាយុ7ថ្ងៃសោះបាញ់ជីអល់វ័នអត់ខ្លាចខូចទេបង អូខ្ញុំអាខ្លាចខូចទេព្រោះចេះខ្ញុំ បាទ ខ្ញុំគិតថាស្រូវយើងវានៅអាដែងហ្នឹងនៅក្រប ក្របម្សៅក្របអង្គបាទ អញ្ចឹងទឹកគេចិត្តដាក់មកហើយ អូ អញ្ចឹងយើងចង់បាញ់ជំរុញវាចាំមើលវាឡើងលឿនប៉ុណ្ណា អញ្ចឹង អត់ចង់តែឥឡូវបាញ់ទៅឃើញ នេះ ប្លែក នេះ មែន នេះបងសាក់លបងបថុយប្រសតមើលបណ្ដោយ បាទបាទប្រសតមើលលោកគ្រូ ចាឥឡូវដល់បថុយប្រសតទៅវាបែបនេះបងអន់ចិត្តឬក៏បងសប្បាយចិត្ត ខ្ញុំសប្បាយចិត្ត សប្បាយចិត្តវិញ បាទចូលបាញ់ទៅល្អសប្បាយចិត្ត បងប្អូនមើលណែ7ថ្ងៃទេណា បាទ បាទ7ថ្ងៃកន្លែងណាក៏ដូចកន្លែងណាដោះស្មើល្អបណ្ដោយណាបងណា បាទមើលទៅឃើញ អូបងប្អូនអើយស្អាតមែនទែនហ្មងបាទអូឥឡូវនេះក្នុងនាមប្រធានក្រុមហ៊ុនក៏សប្បាយចិត្តជាមួយបងដែរនៅពេលដែលឃើញបងបានប្រើជីទឹក All in One ជាមួយនឹងដំណាំស្រូវរបស់បង បាទ ខាងខណៈពីរដបនេះប្រើ7ហិកតាណា 7ហិកតា បាញ់តែម្ដង បាញ់ម្ដង អូគ្រប់គ្រាន់ល្មម បាទ អាហាររបស់ជី បាទ បាទរបស់ស្រូវបាទអូល្អមែនទែនសប្បាយចិត្តទេបងនៅពេលដែលឃើញដំណាំស្រូវរបស់បងអាយុ7ថ្ងៃហើយវាដោះមកខ្លះស្លឹក2ហើយខ្លះនោះខៀវហើយជាពិសេសងឹតពេញខៀវងឹតពេញដីនេះ បាទសប្បាយចិត្តលោកគ្រូ អូ បាទខ្ញុំសប្បាយចិត្តបានក្រុមហ៊ុន បាទ បាទដែលកាត់បានខិតខំ បាទបាទ ធ្វើរិះរោពីបាទអ្វីដែលល្អសម្រាប់ បាទ ប្រជាកសិករដែលប្រើ អូ ទៅលើដំណាំស្រូវនេះគឺជោគជ័យ បាទបាទបាទ ខ្ញុំជាអ្នកកសិករខ្ញុំប្រើប្រាស់គឺខ្ញុំសប្បាយចិត្ត សប្បាយចិត្តណាស់បងណា ដែលប្រើរបស់ល្អរបស់ប្រើទៅត្រូវបាទបាទ ជាពិសេសគឺវាអត់មានសារធាតុគីមីពុលដែលប៉ះពាល់ដល់សុខភាពយើង អត់មានបាទបាទមាន ចុះសួរមួយម៉ាត់ទៀតហ៎ បាទ ពីមុនមកដែលបងអត់បានត្រាំពូជហើយអត់បានបាញ់សម្រាប់ជីទឹកអនវ័ននេះពីមុនមកអាយុ7ថ្ងៃដែលបានឃើញចិត្តដីប៉ុណ្ណេះដតបងពីមុ អត់ នណា អត់គ្រូ អត់ អត់នោះអាមុនអត់ អូ 10ថ្ងៃជាងមិនទាន់ឃើញ ជាង10ថ្ងៃអត់ទាន់ឃើញចឹងហង ស្រូវប៉ុណ្ណេះផងនេះ បាទចឹងមិនថាជឿ10ថ្ងៃហើយវានៅតែ វានៅ ហោះមកវានៅតែឃើញដីខ្មៅខ្មៅនៅឡើយ ឃើញដីអានេះលេងវាលូតចេញមកស្លឹកពីរបាទ បាទហ្នឹងហើយចេញមកបែកស្លឹកពីរ អា ស្រួលស្រួលហ្នឹង បាទអាខ្លះ បែកតិចក្រាញ់ចេញពីគ្រាប់ស្រូវមកទៀត បាទ អូកម្លាំងមែនទេ ឥឡូវចេះ បាទ បងខ្ញុំចង់ផ្ដាំផ្ញើ បាទបាទ បង ផ្ដាំផ្ញើ បងលោកគ្រូ ផ្ដាំផ្ញើ បាទជួយ បាទ តាមដាន បាច់ផ្ដាំផ្ញើខ្ញុំទេផ្ដាំផ្ញើដល់អ្នក ជាកសិករ ដូចគ្នាណា បាទទាំងអស់គ្នាបាទ អឺ បាទចាំមើលតាមដានមើលស្រូវនេះតើឥឡូវវាអាយុ7ថ្ងៃហើយ 7ថ្ងៃណា ខ្ញុំបានបាញ់ GRN1 បាទបាទបាទ បាទចាំមើលទៅមុខទៀតរយៈពេលកន្លះខែតើវាមានបែកតិចក្រាញ់មកអត់ អូ ចង់ដឹងមើល តាមដាន វាតែ យើងកំពុងតែតាមដានហ្មង តែយើងប្រើប្រាស់ GRN1 នេះណា បាទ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  យើងចង់ដឹងថាវាយ៉ាងម៉េចទៅមុខទៀត អញ្ចឹងការតាមដានរបស់បងនេះតាមដានដោយក្តីសង្ឃឹមហ្មង ក្តីសង្ឃឹម អូ បាទ OK បាទ បាទ អរគុណច្រើនបង បាទបាទ ជម្រាបលាណា បាទជម្រាបលា បាទជូនពរបងមានសុខភាពល្អជាពិសេស បាទ គឺ ដូចគ្នា ឲ្យស្រែស្រូវរបស់បងនេះ បាទ មានទិន្នផលខ្ពស់ឡើងនៅពេលដែលបងចាប់ផ្ដើមប្រមូលផល បាទអរគុណ បាទអរគុណ លោកគ្រូ ជម្រាបលាណាបងណា ជម្រាបលា OK